ម្រាបសួរប្រិមិត្តតាមដានព័ត៌មាននៅពេលនេះលើកយកនៅព័ត៌មានថ្មីមួយទៀតមកជម្រាបជូនទៅដល់អស់លោកអ្នកហើយដោយលើកចូលទៅតងទៅនឹងតារាថៃមួយរូបដែលងប់ងល់ជាមួយនឹងការហាត់ប្រាណពេកចាស់គឺជានីបានសារភាពត្រង់ថាមិនដែលស្កោះជាតិសាច់អាំងនោះទេព្រោះតែងប់ជាមួយនឹងការហាត់ប្រាណសម្រាប់រៀងពេកកាលពីថ្ងៃទី27ខែតុលាឆ្នាំ2022តារាសម្ដែងស្រីជានីបានចេញមុខមកលេចេអំពីរឿងដែលអ្នកគ្រប់គ្រងតែងឆ្ងល់ថាតើនាងថែរៀងបែបណាឲ្យមើលទៅអាយុច្រើនហើយកាន់តែស្អាតនិងក្មេងជាងវ័យនោះជាស្ដែងនៅពេលដែលតារាស្រីរូបនេះបានបង្ហាញខ្លួនចូលរួមនៅក្នុងកម្មវិធីកំសាន្តឃើញមានទស្សនិកជននិងអ្នកគ្រប់គ្រងរបស់នាងជាច្រើនមានការភ្ញាក់ផ្អើលនឹងរឿងរបស់នាងដោយគេបាននិយាយថារឿងរបស់នាងពេលនេះគឺស្គមពេកនិងបារម្ភខ្លាំងថាចិននេះអាចមានបញ្ហាសុខភាពយ៉ាងណាមិញនាងបានឆ្លើយតបទៅនឹងមតិសាធារណជនដោយបង្ហាញថានាងគឺជាអ្នកនិយមការហាត់ប្រាណហើយមិនមានថ្ងៃណាដែលនាងមិនហាត់ប្រាណនោះទេក្នុងនោះដែរតារាស្រីរូបនេះបានទទួលស្គាល់ថានាងពិតជាមិនស្គាល់ជាតិសាច់ជ្រូកអាំងនោះទេប៉ុន្តែបើទោះជាញ៉ាំក៏នៅក្នុងកម្រិតល្មមប៉ុណ្ណោះក្រំតែដឹងចម្លើយភ្លាមក្រុមអ្នកគាំទ្ររបស់នាងបានលន់មាត់និយាយទាំងស្ដាយព្រោះថាអាហារទាំងនេះគឺជារបស់ញ៉ាំដែលពួកគេចូលចិត្តបំផុតចាអញ្ចឹងសម្រាប់សម័យបច្ចុប្បន្ននេះផងដែរយើងក៏លេចឃើញថាតារាជាច្រើនគឺនិយមជាមួយនឹងការហាត់ប្រាណចាហើយមិនត្រឹមតែតារាទេសម្បីតែចាមិនបិទនារីឬក៏បុរសចាគឺចូលចិត្តហាត់ប្រាណដូចគ្នាដើម្បីអីចាដើម្បីសុខភាពនិងទទួលបាននូវរូបរាងស្អាតក៏ប៉ុន្តែអ្នកខ្លះគឺមើលទៅដូចជាស្គមពេកចាដូចជាចេននីតារាថៃនេះជាដើមមើលទៅគឺស្គមខ្លាំងមែនទែនចាដូច្នេះហើយគឺធ្វើឲ្យគ្រប់គ្នានឹងបារម្ភចាឃើញស្គមពេកចឹងទៅបារម្ភទៅទៅនឹងសុខភាពវិញខ្លាចមានបញ្ហាសុខភាពអីចឹងណាចាហើយមួយវិញទៀតដូចជាដាវិកាអីជាដើមហ្នឹងឥឡូវហ្នឹងគាត់ថារូបរាងកាន់តែទូចទៅហើយចាគឺថាគាត់ប៉ុនចូលរាងមែនទែនណាចាតារាចាហើយសម្រាប់នៅក្នុងសុខភ្មៃរបស់យើងហ្នឹងក៏សង្កេតឃើញថាតារាជាច្រើនចិត្តទុកដាក់ជាមួយនឹងការហាត់ប្រាណផងដែរចាក៏ប៉ុន្តែរូបរាងគឺថាមិនទាន់មានអ្នកណាគេដែលចេញមកគឺស្គមខ្លាំងនោះទេចាគឺមកស្អាតតែម្ដងណាដារាយើងណាចាអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានត្រឹមតែប៉ុណ្ណេះចាហើយសូមបងប្អូនជួយ Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តនៅក្នុងនេះខ្ញុំសូមអរគុណសូមជម្រាបលា